នៅថ្ងៃទី1អ្នកដែលកើតក្នុងឆ្នាំរោងទាំងការងារឬការរកស៊ីការតំណតំណងមិត្តភាពសុខភាពរបស់យើងបែបលក្ខណៈថាលេងសក់លេងសើចណាវាអត់តន់លេចធ្លោជារឿងអីមួយឲ្យពិតប្រាកដឬក៏ភាពជោគជ័យណាមួយដល់យើងឯងការលក់ដូរវិញបានត្រូវតែមកទុកតែប៉ុណ្ណោះមនុស្សចេតនាកុំស៊ីជម្រៅខ្លាំងពេកកុំនិយាយអីបែបលក្ខណៈថាគៀបសង្កត់ឬក៏ឲ្យលក្ខខណ្ឌដល់គេមើលណាចប់ពីម្នាក់ហ្នឹងឯងត្រូវទៅតាមខ្ញុំអីអញ្ចឹងណាឬក៏ខ្ញុំសម្រាប់ចៃត្រូវតែអញ្ចឹងយើងឲ្យលក្ខខណ្ឌដល់គេជំរឿរបស់យើងគឺយើងអ្នកចិត្តខ្លួនឯងឯងនៅថ្ងៃទី2អ្នកដែលកើតក្នុងឆ្នាំរោងទាំងការងារឬការរកស៊ីការតំណតំណងមិត្តភាពសុខភាពរបស់យើងរលូនពេលគាត់ជាមួយមេច្បាយនេះក៏គាត់ពេញចិត្តនិងចូលចិត្តយើងផងដែរផ្លូវលេខ51កូនលក់ថោកថោកទេម៉ែម៉ែជួយទិញផងប្រហែលជាខុសផ្លូវគ្នាឆ្ងាយកូនផ្លូវ51ហ្នឹងម៉ែនៅផ្លូវ51ហ្នឹងដែរហ្នឹងប៉ុន្តែម៉ែនៅក្រោយផ្សារបាក់ដឹងនៅខាងក្រោយផ្សារបាក់ដឹងហ្នឹងហ្មងនៅថ្ងៃទី3ទាំងការងារឬការរកស៊ីមិត្តភាពសុខភាពរបស់យើងអាលូនវិស័យរបស់យើងអត់អីទេតអ្នកតំណងទូទៅក៏មិនជាបញ្ហាដល់យើងដែរនៅកន្លែងនេះពាក់ព័ន្ធជាមួយនឹងឱកាសនៃការងារមួយចំនួនបើសិនជាយើងដោះស្រាយរឿងអីមួយយើងមានឱកាសនៃការដោះស្រាយចេញតំណែងនៃថា11នៅថ្ងៃទី4ស្រោចទឹកចេញកុំធ្វើដំណើរផ្លូវឆ្ងាយរងមួយរយៈពេលនេះប្រយ័ត្នប្រយែងទី1ការអត់ការងារធ្វើទី2ការបែកបាក់មនុស្សចេតនាមួយចំនួនកុំបខំគេឲ្យគេជ្រើសតាមយើងកុំឲ្យសោះវាមិនមែនជំរឿរបស់គេពេលខ្លះយើងសម្រេចចិត្តជំនួសគេយើងឆ្លើយជំនួសគេឲ្យមានការប្រុងប្រយ័ត្ននៅថ្ងៃទី5សម្រាប់យើងបើសិនជាមានអ្នកណាធ្វើដំណើរមករកយើងមានការប្រុងប្រយ័ត្នព្រោះមនុស្សនេះអត់មានបំណងល្អមួយយើងទេគេហាក្តៅស៊ីរយៈតិចស៊ីជ្រៅសម័យងាប់នឹងស្ករមិនមែនងាប់ជាមួយនឹងអំបិលទេសដូចគ្នាតែកុំច្រឡំអញ្ចឹងយើងមើលកន្លែងនេះយ៉ាក់ប្រយែងឱកាសនៃគេបន្លំយើងបានឬគេស៊ីខ្សែលើយើងនៅថ្ងៃទី5ទាំងការងារឬការរកស៊ីរោងប្រយ័ត្នភ្លាត់ឧទាហរណ៍អញ្ចឹងខ្ញុំនិយាយសួរៗថាអឺយើងគិតថាម្នាក់ណាអាក្រក់ដូចខ្ញុំជឿនិយាយថាអ្នកខ្លះគាត់នៅលើសលេងខ្ញុំណាសอบខ្ញុំឡើង3 4ឆ្នាំហ៎គាត់នៅលើសលេងខ្ញុំគឺអស់ហួអស់ហួអស់ហួរហូតគាត់ស្អប់យើងហ្មងណាតែចែកដល់គាត់មើលក្នុងវីដេអូមួយដែលតាក់ទងជាមួយណាវីដេអូដែលខ្ញុំនិយាយអំពីឆ្នាំអំពើហើយបានមកដល់កន្លែងខ្ញុំថ្វាយអង្គមខ្ញុំណាពេលខ្លះមនុស្សយើងសម្ដែងអាក្រក់មិនប្រកាសថាចិត្តគេអាក្រក់អីព្រោះគេមកប្រាថ្នាអីពីយើងឯងអញ្ចឹងហើយបានគេប្រាប់បញ្ជាក់ប្រាប់ថាចូលចិត្តគេមិនចូលចិត្តគេហើយទៅអ្នកខ្លះខំប្រឹងផ្អែមដើម្បីលួងយើងតែអ្នកខ្លះអត់ត្រូវការទេអញ្ចឹងដូចគ្នាពេលខ្លះយើងត្រូវមើលណារោងនៅថ្ងៃទី6នេះមិត្តភាពខ្លះនិយាយថាជួយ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 តែបានតែនិយាយទេរឿងដែលចូលមកជួយយើងអត់មានទេអ្នកខ្លះអត់និយាយទេប៉ុន្តែបើគេត្រូវលូកគឺលូកឲ្យកប់ដល់ឃ្លៀកហ្មងគឺគេអញ្ចឹងនៅថ្ងៃទី7អ្នកដែលកើតក្នុងឆ្នាំរោងមានការខកចិត្តខកបំណងឬខូចចិត្តខ្លាំងមួយរយៈពេលនេះយើងធ្វើអីមួយមានអារម្មណ៍ថាអូមានបានអញ្ចឹងមិនបានអត់ទៅមុខអញ្ចឹងតនាការអត់តបានអញ្ចឹងតែតំណងរបស់ខ្ញុំវាទៅអត់តរួចទេណានៅកន្លែងនេះព្យាយាមម្ដងទៀតណាចានៅថ្ងៃទី8ទាំងការងារឬការរកស៊ីមិត្តភាពសុខភាពរបស់យើងអាលូនអ្នកដែលមិនតមានការងារធ្វើបានការងារធ្វើអ្នកដែលគាត់ចាប់ផ្ដើមមានរកស៊ីដាក់ចោះព្រោះចំណេះដឹងរបស់យើងការដឹកនាំជីវិតយើងចាប់ផ្ដើមគេថាច្បាស់លាស់ម្ដងតិចម្ដងតិចណាអ្នកខ្លះដឹកនាំជីវិតខ្លួនឯងហាក់ប្រភេទដូចក្មេងលេងដីចឹងដូចក្មេងលេងដីចឹងអត់ច្បាស់លាស់នឹងជីវិតខ្លួនឯងទេនៅថ្ងៃទី9អ្នកដែលកើតនៅក្នុងឆ្នាំរោងខ្ញុំមិនដឹងតែរោងមួយរយៈនេះកាត់អីនេះរោងនេះស្មុកស្មាញហ្មងណារោងនេះស្មុកស្មាញហ្មងណាថ្ងៃទី9ហ្នឹងក៏ដូចគ្នាដែរកុំនិយាយភាសាបែកបាក់ឬភាសាលេងគ្នាឲ្យសោះអាចមានឱកាសណានៅក្នុងថ្ងៃទី10ការងារឬការរកស៊ីការតំណរងចាំឯកសារវីសាបើគេបានសម្រេចបាទថៃបានបញ្ជាក់ថារោងព្យាយាមងាកមកស្រឡាញ់និងមើលថែខ្លួនឯងឲ្យបានច្រើនបែកខ្លាចខ្វល់រឿងផ្សេងទេរឿងណាវាមិនចាំបាច់សម្រាប់យើងមិនតែខ្វល់មួយទេព្រោះវាមិនចាំបាច់នៅថ្ងៃទី11អ្នកដែលកើតនៅក្នុងឆ្នាំរោងរិស័យយើងល្អតើ មានន័យថាទាំងការងារឬការរកស៊ីការតំណតំណងមិត្តភាពសុខភាពរបស់យើងរលូនតំណតំណងទូទៅវាមិនជាបញ្ហាសម្រាប់ខ្លួនយើងទេហើយមានឱកាសនៃការដើរលេងទៀតណានៅថ្ងៃទេ12នេះដែលកើតនៅក្នុងឆ្នាំរោងមួយរយៈនេះសបោស្នេហ៍ប្លែកមានគេចូលចិត្តអាណិតស្រឡាញ់យើងខ្លាំងណាស់បន្តិចបានអានក៏មិនអីបងប្អូនចូលប្រធានបទតិចសិនមានគេចូលចិត្តអាណិតស្រឡាញ់យើងប្លែកហើយអ្វីដែលពិសេសពេលព័ន្ធដែលយើងមានដៃគូជីវិតដែលធ្លាប់បែកបាក់ឬក៏យ៉ាងណាមិញគឺមានគាត់តំណតំណមករកយើងនៅថ្ងៃទេ13តំណាក់តំណងទូទៅតាំងអំពីការងារឬការរកស៊ីល្អប្រសើរតែបើយើងធ្វើការវិញមេចវាយនេះចូលចិត្តជម្រាបសួរម៉ែភាសាបាយហើយនៅនៅកូននៅថ្ងៃទី13រិស័យល្អអ្នកដែលកើតក្នុងឆ្នាំរោងមិនមែនមានន័យថាគេយកលុយឲ្យយើង100000នឹងយើងប្រឡែងគេចោលធ្វើមកអីក៏បានទេអត់ទេពេលខ្លះយើងឃើញទុកលំបាករបស់គេជីវិតយើងវាធ្លាប់ឆ្លងកាត់ណាខ្ញុំមិនមែនធ្លាប់ឆ្លងកាត់ទេរឿងប្តីមានស្រីហ្នឹងហ៎ខ្ញុំមិនមែនធ្លាប់ឆ្លងកាត់ទេរឿងប្តីស្លាប់ហ៎ខ្ញុំមិនមែនធ្លាប់ឆ្លងកាត់ទេការចិញ្ចឹមកូនតាំងពី3ខែនៅក្នុងពោះណាខ្ញុំមិនមែនធ្លាប់ឆ្លងកាត់ទេអត់មានអ្នកណាជំនាញខ្លួនយើងទាំងអស់តាំងថ្ងៃទី14អ្នកដែលកើតនៅក្នុងឆ្នាំរោងថ្ងៃទី14រាសីរបស់យើងល្អចេញដំណើរមានលៀបចូលធ្វើការងារក៏ដោយបញ្ចូលមកដែរមានន័យថាពេលយើងចេញដំណើរទៅមានលៀបចូលទី1ទី2ពេលដែរយើងធ្វើការឲ្យគេមេចវាយនាយនឹងផ្ដល់ដំណឹងល្អដល់យើងឬក៏យើងរងចាំឯកសារវីសាដំណឹងពីកាយណាមួយមកមានឱកាសនឹងបានតែប៉ុន្តែយើងរងចាំដំណើរផ្លូវមនុស្សយើងស្រឡាញ់ឬមនុស្សក្នុងចិត្តយើងរងនៅថ្ងៃទី14មានឱកាសនៃគាត់ផ្ដល់ដំណឹងដល់យើងឬគាត់មកជួបយើងនៅថ្ងៃទី15រិស័យរបស់យើងល្អតែភ្ញៀវចាស់ចាស់ខ្ញុំហ្នឹងបងប្អូនណាដល់ប្រហែលឆ្នាំហ្នឹងណាបញ្ចុះមានស្លាប់តាំងពីមិនទាន់មានកូនរហូតដល់មានកូនរហូតអាពេលប្តីបាយចិត្តបញ្ចុះមានស្លាប់តាំងពីមិនទាន់មានកូនណាប្តីបាយចិត្តបានប្តីត្រឡប់មកវិញមានកូនគាត់តាមកូនតែខ្ញុំប្រាប់ថាយកឆ្នាំអីឆ្នាំអីបន្ទាប់ពីហ្នឹងទៀតឥឡូវនឹងប្តីដកចិត្តអត់រួចដើរមកជំនាញប្តី call សាក់វីដេអូទៀតមិនមែន call វី call ធម្មតា call វីដេអូឥឡូវនាំមិត្តភក្តិមកមួយទៀតនិយាយរួមទៅសិតតែសិស្សចាស់ចាស់របស់ខ្ញុំទេដូចខ្ញុំនិយាយដែរអ្នកអ្នកខ្លះមិនដែលស្គាល់យើងទេស្គាល់ស្ដាប់តែសម្លេងខ្ញុំស្អប់ខ្ញុំឡើង3ឆ្នាំបងប្អូនតើតែសិស្សដែលថាមកដល់ត្រូវខ្ញុំថាឲ្យប្រាវប្រាវអីហ្នឹងនេះដូចអានេះមិញចូលមកខមមិនហ្នឹងឯងត្រូវមាត់ត្រូវអីតែពិតមាត់មកមកអញ្ចឹងបានហ្នឹងគឺត្រូវមាត់ឆ្អែតដែរណាមិនមែនមកដល់យើងទេមិនធ្លាប់ត្រូវមាត់ទេណាមិនមែនទេអញ្ចឹងបានកូនថាបនកូនធ្លាប់ធ្វើបានងំផ្លូវឲ្យជួបម៉ែព្រោះប៊ីធ្លាក់ខ្លួនចូលជំងឺធ្លាក់បាក់ទឹកចិត្តម្ដងហើយឥឡូវនេះជីវិតល្អប្រសើរច្រើនសាធុកូនឲ្យផុតពីជំងឺហ្នឹងទៅក៏ជំងឺហ្នឹងយើងមកឃើញមុខទេតែវាអាចធ្វើបាបយើងបានឡើងសាហាវមើលអត់អត់ឃើញមុខទេណាជំងឺហ្នឹងណាហើយថ្នាំវាក៏ផឹកថ្លៃដែរថ្នាំវាអត់ថោកទេនៅថ្ងៃទី15រិស័យរបស់យើងល្អតាំងអំពីការងារឬការរកស៊ីការតំណងទូទៅល្អប្រសើរនៅថ្ងៃទី 16បើអ្នកលក់ទេលក់ដីលក់ខុនអផាតមែនអ្នកដែលកើតក្នុងឆ្នាំរោងមានឱកាសនៃគេចេះលេចាពិសេសបើអ្នកនៅលាវវិញសម្បូរគេចូលចិត្តយើងការងារដែលយើងកំពុងតែតាំងចិត្តធ្វើហ្នឹងវាជោគជ័យឬក៏យើងជួបលៀបណានៅថ្ងៃទី16ហ្នឹងនៅថ្ងៃទី17តំណាក់តំណងការងារឬការរកស៊ីរៀងទុនរៀងទុនដៃបន្តិចណាអត់តន់លូនសោះអត់តន់ទៅមុខសោះការងារមួយហ្នឹងអត់តន់ទៅគេហៅថាមើលទៅវាអាចដំណើរការបានណាវានៅណាហើយរៀងនឿយហត់ដល់លក់ដូរអត់សូវបានទេណាថ្ងៃទី17ហ្នឹងនៅថ្ងៃទី18តាំងអំពីការងារឬការរកស៊ីការតំណងមិត្តភាពសុខភាពរបស់យើងរលូនតំណងទូទៅរបស់យើងក៏អត់អីដែរប៉ុន្តែនៅកន្លែងនេះត្រូវបន្ថែមបញ្ញារបស់យើងទៀតឧទាហរណ៍ថាយើងធ្វើការឡើងនឹងចំណេះដឹងយើងបានត្រឹមប៉ុណ្ណឹងយើងនៅតែប៉ុណ្ណឹងអត់កើតទេយើងត្រូវសិក្សាអ្នកជំនាញខ្លួនយើងមនុស្ស ល្អយើងដឹងថាហេតុអីបានគាត់ល្អអញ្ចឹងគាត់ល្អយើងទទួលស្គាល់ថាគាត់មានចំណុចណាមួយហើយអញ្ចឹងសិក្សាពីគាត់មកវិញតែបើអ្នកណាអាក្រក់យើងក៏សិក្សាថាហេតុអីបានគេអាក្រក់អញ្ចឹងយើងជិះឲ្យដើរផុតពីអាផ្លូវដែលគេអាក្រក់ហ្នឹងក៏របៀបថាអ្នកខ្លះតិចទៀនគេឲ្យធ្វើតាមគេខ្ញុំឃើញច្រើនណាខ្ញុំឃើញអ្នកខ្លះតិចទៀនគេសាក់គេនេះបោកចុះបោកឡើងតែខ្លួនឯងហ្នឹងដល់ពេលរួចខ្លួនឯងបោកសាហាវជាងគេទៀតតិចទៀនតែខ្លួនតែគេប៉ុន្តែលៀងពុកខ្លួនឯងអត់ស្អាតណាអ្នកខ្លះគឺអញ្ចឹងណាឲ្យមានការប្រុងប្រយ័ត្នរៀនចំណេះដឹងបន្ថែមព្រោះពងតែរិស័យយើងល្អហើយយើងសិក្សាអ្វីដែលល្អមកនៅថ្ងៃទី19រិស័យរបស់យើងមានឧបសគ្គបន្តិចមានន័យថាដូចយើងដាក់ការងារចុះការងារនឹងអត់ទាន់បានអញ្ចឹងហើយមួយទៀតមនោយតនាខ្ញុំនិយាយតាមអារម្មណ៍មានឱកាសនៃការបែកមនុស្សយើងយើងគិតថាយើងតបប្រមល់អ្នកដទៃគេតបប្រមល់ដែរយើងមានសម្ពាធរបស់យើងគេមានសម្ពាធរបស់គេពេលខ្លះយើងផ្ដល់អាសម្ពាធរបស់យើងផ្ដល់ទៅឲ្យគេធ្វើឲ្យគេនឹងមានអារម្មណ៍ថាខ្នើចិត្តយើងប្រើពេលវេលាមួយដែលសន្សំមកជាមួយគ្នារាប់ឆ្នាំហើយដែលល្អល្អស្រាប់តែយើងប្រើសម្ដីតែមិនថាបែកគ្នាទៅចាប់គ្នាទៅអ្វីដែលល្អជាមួយគ្នាហ្នឹងគឺបាត់បង់ហ្មងអ្វីដែលល្អជាមួយគ្នាហ្នឹងគឺវាបាត់បង់ទៅបាត់ហ្មងវានៅណាអញ្ចឹងស្ដារស្ថានភាពពេលខ្លះភាសាយើងកាចក៏កាចចាស់តែកុំទៅឲ្យគេមានរបួសស្នាមដូចយើងថាបែកគ្នាលេងគ្នាទៅអាហ្នឹងរបួសគេហើយក៏របួសយើងដែរនៅថ្ងៃទេឬក៏យើងអាចនិយាយថាខ្ញុំឈប់ធ្វើការហើយគេជាមេទូគេស្ដាយយើងដែលយើងធ្វើការស្មោះត្រង់មួយយើងក៏ដោយប៉ុន្តែពេលដែលយើងមាក់ងាយគេថាគេឈប់ធ្វើការហើយមានន័យថាអឺទូអ្នកនៅទៀតក៏អ្នកអាចមានអារម្មណ៍ចង់ធ្វើការឲ្យខ្ញុំទៀតដែរ OK ខ្ញុំនឹងសញ្ញាចេញនៅថ្ងៃទី20នេះដែលកាន់នៅក្នុងឆ្នាំរោងរាសីយើងល្អតាំងអំពីការងារឬការរកស៊ីការតំណងមិត្តភាពអ្នកលោកតែលោកដៃលោកខុនដូអផាតមែនមានគេចិត្តអាចារ្យលេលៀបដាក់តែមានឱកាសបានធ្វើការផ្នែកស្លីក៏ល្អដែរបាត់ផៃបានបញ្ជាក់ថារោងមករយៈពេលនេះយើងជួបលៀបសការៈរោងមករយៈពេលនេះណាអញ្ចឹងនៅថ្ងៃទី21នៃកាន់នៅក្នុងឆ្នាំរោងតាំងអំពីការងារការរកស៊ីមិត្តភាពសុខភាពរបស់យើងកលូនចាតំណែងតំណងបើយើងអត់អីទេមួយទៀតតកតមួយនឹងការលក់ដូររកស៊ីតម្រូវឲ្យយើងឈ្មោះឈ្មោលខ្លាំងណាស់តស៊ូហ្មងណាបើនិយាយទៅតស៊ូមកដំហឹងហ្មងដាក់មកដំហឹងហុងទៅតកតងជាមួយហ្នឹងគ្រាន់តែគេឡាយស្ងាត់ក៏សើចដែរឌឺវិញអស់កលាំងណាថ្ងៃទី22អូយសុយទឹកចេញធ្វើកណាផ្លូវឆ្ងាយយ៉ាប្រយ៉ែងសុខភាពរបស់យើងអាស្អីម៉ៅហើយខមមិនជិះដាក់ទុំទុំជាតិខ្មែរផងកូនសួស្តីម៉ែខ្ញុំយកសពឃើញស្រោចទឹកព្រះវិហារមិនវិញអាហ្នឹងអស់គ្រួហើយតែខមមិនដាក់ទុំជាតិខ្មែរណាអាដាក់ទុំជាតិខ្មែរជប់អានឲ្យហើយនៅថ្ងៃទី23រោមរយៈពេលនេះគិតអំពីការងារឬការរកស៊ីរបស់យើងរលូនមានន័យថាដូចថ្ងៃទី22យើងជាប់ចឹងថ្ងៃទី23គ្រប់យ៉ាងវាផ្លាស់ប្ដូរមកវិញភ្លាមវាកែតម្រូវជាមួយនឹងបញ្ហាដែលយើងជួបនោះវាកែបានល្អសឹងតែ50ដល់60%อ่ะគ្រាន់តែយើងចំណាយពេលវេលាបន្តិចអត់ធ្មត់បន្តិចណានៅថ្ងៃទី24តែតោះមកថ្ងៃទី24តាំងពីការងារការរកស៊ីការតំណតំណងមិត្តភាពសុខភាពរបស់យើងស្រោចទឹកចេញមួយកាត់អីនឹងរួមហ្នឹងណានៅថ្ងៃទី25ពាក់ព័ន្ធអំពីការរកស៊ីយើងរៀងស្ងៀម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 អត់លក្ខណៈថាមួយមួយអត់តមានអីទេថ្ងៃទី25ក៏ល្អដែរពាក់ព័ន្ធជាមួយនឹងមនោចេតនាដែលយើងធ្លាប់មានចំណងមួយគ្នាក៏បែបលក្ខណៈថាល្អប្រសើរឡើងវិញឬក៏មិនបង្កចំនួននឹងឲ្យធំដែរព្រោះថាយើងទីទៀតលែងលះតែក៏ពិតវាអត់តត្រូវលែងលះគ្នាទៅទេវានៅប៉ុណ្ណឹងណានៅថ្ងៃទី26នៅថ្ងៃទី26ពាក់ព័ន្ធអំពីការងារការរកស៊ីមិត្តភាពសុខភាពរបស់យើងរលូនតំណែងតំណងទូទៅរបស់យើងអត់អីទេ ប៉ុន្តែប្រយ័ត្នប្រយែងពាក់ព័ន្ធជាមួយនឹងការប្រដាក់ទុនឧទាហរណ៍ថាយើងត្រូវការចុះទុនរកស៊ីឬសហការមួយណាមួយរងនៅក្នុងថ្ងៃទី26នេះត្រឹងមិនតិចមើលសភាពការតិចក៏អីដែរចឹងនិយាយថាពេលខ្លះយើងកុំធ្វើតាមដែលយើងនឹកឃើញថាធ្វើទៅកៅតានៅថ្ងៃទី27តើតើមកអំពីការងារការរកស៊ីការទំនាក់ទំនងមិត្តភាពមានការប្រែប្រួលទៅរឿងល្អថ្ងៃទី28ប្រយ័ត្នប្រយែងលុយយើងចូលតែមានអ្នកប្រឡំប្រឡំឬខ្សែលើយើងឬមានអ្នកណាម្នាក់ប៉ងអាក្រក់លើយើងហ្នឹងថ្ងៃទី29នៅថ្ងៃទី29ប្រវត្តិចិត្តខ្លាំងណាស់ប្រយ័ត្ន28នេះចាញ់បោកគេ29នេះកាត់ទុកណាការលក់ដូររបស់យើងអត់សូវបានប៉ុន្មានទេថ្ងៃទី28 29នេះណា30